សួស្តីអ្នកទាំងអស់គ្នា The TSLC បានត្រឡប់មកវិញហើយជាមួយនឹងវីដេអូថ្មីពិសេសមួយសម្រាប់បងប្អូនទី12ដែលកំពុងតែត្រៀមប្រឡងសញ្ញាបត្រទុតិយភូមិដែលនឹងប្រព្រឹត្តនៅពេលខាងមុខនេះជួបជាមួយអតីតសិស្សនិទេស ប្រចាំឆ្នាំ2016ចំនួន3រូបដែលពួកគាត់នឹងមកចែករំលែកបទពិសោធន៍សម្រាប់ការប្រឡងនេះពេលខាងមុខនេះមានមិត្តភ័ក្តិពី3នាក់ឬក៏ក្រុមមួយដើម្បីពិភាក្សាមេរៀនឬធ្វើលំហាត់ជាមួយគ្នាគឺប្រសើរជាងធ្វើអ្វីគ្រប់យ៉ាងដោយខ្លួនឯងព្រោះវាជួយឲ្យអ្នកមានភាពតានតឹងតិចហើយវាអាស្រ័យទៅលើរបៀបសិក្សារបស់អ្នកដែរប៉ុន្តែទោះជាអ្វីក៏ដោយក៏អ្នកត្រូវតែសិក្សានិងអនុវត្តឲ្យខ្លួនឯងជាមុនសិនដែរឧទាហរណ៍ថាបើសិនបើអ្នកដឹងថាអ្នកគ្រាន់បើជាងមិត្តភ័ក្តិរបស់អ្នកនៅក្នុងចំណុចណាមួយឬមេរៀនណាមួយអ្នកអាចរៀនមេរៀននោះដោយខ្លួនឯងជាមុនសិនបន្ទាប់មកចាំទៅបង្រៀនឬក៏ពិភាក្សាជាមួយមិត្តភ័ក្តិរបស់អ្នកតាមក្រោយធ្វើដូច្នេះអ្នកអាចជួយពួកគេហើយក៏អាចរំលឹកមេរៀនខ្លួនឯងផងដែរប៉ុន្តែបើសិនបើអ្នកដឹងថាអ្នកមិនសូវពូកែអ្នកក៏នៅតែត្រូវតែព្យាយាមខ្លួនឯងដែរបន្ទាប់មកចាំយកសំណួរនោះទៅសួរមិត្តភ័ក្តិរបស់អ្នកតាមក្រោយដើម្បីឲ្យពួកគាត់ជួយទី1សម្រាប់មុខវិជ្ជាដែលមានមេរៀនច្រើនឬមុខវិជ្ជាដែលត្រូវទន្ទឹងដូចជាជីវវិទ្យាឬមុខវិជ្ជាដែលគេចាប់ឆ្នោតបានឧទាហរណ៍ប្រវត្តិវិទ្យាអ្នកគួរតែព្យាយាមមើលឲ្យយល់នៅសំណួរឬក៏មេរៀននោះហើយស្រមើស្រមៃទៅលើរូបភាពដំណើរការឬក៏ឈុតឆាករបស់វាជាជាងការទន្ទឹងដែលអត់យល់អីសោះហើយអ្នកគួរតែជ្រើសរើសពេលវេលាមួយដើម្បីសមស្របធ្វើវាអ្នកអាចមើលថាតើអ្នកគឺជាមនុស្សដែលអាចមើលមេរៀនពេលព្រឹកឬក៏ពេលយប់បានទី2សម្រាប់មុខវិជ្ជាគណិតវិទ្យាអ្នកគួរតែអនុវត្តឬក៏ដោះស្រាយលំហាត់ឲ្យបានច្រើនតាមតែអ្នកអាចធ្វើបានទោះបីជាលំហាត់នោះស្រួលក៏ដោយក៏អ្នកត្រូវតែធ្វើវាច្រើនដែរដើម្បីឲ្យស៊ាំដៃនៅក្នុងប្រធានបទមួយឧទាហរណ៍ probability វាមាន scenario ឬក៏បាតុភូតខុសៗគ្នាជាច្រើនដែលត្រូវការវិធីផ្សេងៗដើម្បីដោះស្រាយប៉ុន្តែបាតុភូតឬក៏វិធីទាំងអស់នោះគឺស្រដៀងគ្នាឯងឲ្យតែអ្នកចាប់បាននៅគន្លឹះថាបញ្ហាវាគឺជាអ្វីសម្រាប់បទពិសោធន៍ខ្ញុំផ្ទាល់ខ្ញុំធ្វើលំហាត់កំណត់តទៅគេងលក់ហើយយល់សាប់ពីវាហើយពេលខ្លះនៅក្នុងយល់សពហ្នឹងក៏ធ្វើវាដែរទី3សម្រាប់មុខវិជ្ជាដែលមានលំហាត់ដូចជារូបវិទ្យាគីមីវិទ្យាហើយនិងជីវវិទ្យាអ្វីដែលសំខាន់ដែលអ្នកត្រូវដឹងគឺអ្នកត្រូវស្វែងយល់អំពីបាតុភូតនៅក្នុងលំហាត់នីមួយៗហើយគ្រាន់តែចងចាំរូបមន្តជាការស្រេចជាចុងក្រោយទី4គឺមុខវិជ្ជាខ្មែរមាន5វិធីងាយៗដើម្បីទទួលបានពិន្ទុខ្ពស់ទី1អ្នកត្រូវតែស្គាល់អំពីទ្រង់ទ្រាយនៃអត្ថបទថាផ្ដើមសេចក្តីកន្លែងណាតួសេចក្តីកន្លែងណាហើយនឹងចុងបញ្ចប់កន្លែងណាទី2អ្នកត្រូវតែចាំអំពីពាក្យល្អឬក៏លយដើម្បីឲ្យអ្នកកែគាត់អាចពិន្ទុច្រើនទី3អ្នកត្រូវទៅសេរឿងឲ្យបានច្រើនយ៉ាងហោចណាស់2ទៅ3រឿងហើយតាមបទពិសោធន៍ខ្ញុំផ្ទាល់គឺខ្ញុំសរសេរ5រឿងនៅក្នុងស័យសេចក្តីនោះទី4អក្សររបស់អ្នកគឺត្រូវឲ្យស្អាតធំហើយកុំសរសេរជិតៗគ្នាពេកទី5អ្នកគួរតែសរសេរឲ្យដល់ចុងទំព័រនៃក្រដាសប្រឡងផងចំណុចទី1អ្វីដែលចម្បងគឺគេងឲ្យបានគ្រប់គ្រាន់ជាពិសេសយប់មុនថ្ងៃប្រឡងនិងយប់ចន្លោះថ្ងៃប្រឡងហើយប្រសិនជាអាចអ្នកគួរទម្លាប់ចូលគេងនិងភ្ញាក់ឲ្យទៀងម៉ោងចំណុចទី2គឺកុំបរិភោគអាហារផ្ដេសផ្ដាសដែលអាចធ្វើឲ្យអ្នកឈឺឬធ្វើឲ្យក្រពះអ្នកពិបាកក្នុងការរំលាយអាហារតាមបទពិសោធន៍របស់ខ្ញុំអ្នកម្ដាយខ្ញុំគាត់ហាមមិនឲ្យខ្ញុំញ៉ាំអីនៅក្រៅផ្ទះទេគាត់ថាចាំប្រឡងចប់សិនចង់ញ៉ាំអីញ៉ាំទៅហើយខ្ញុំគិតថាទស្សនៈនេះគឺល្អម្យ៉ាងដោយសារយើងអាចជៀសវាងបញ្ហាខ្លះដែលយើងមើលមិនឃើញហើយណាមួយយើងចិត្តប្រឡងផងអញ្ចឹងយល់ល្អអ្នកគួរតែធ្វើម្ហូបញ៉ាំនៅផ្ទះចំណុចទី3គឺត្រូវគិតថាយើងបានខិតខំរៀនពេញមួយឆ្នាំហើយដូច្នេះកុំភ័យអីត្រូវជឿថាយើងអាចធ្វើបានហើយយកពេលសម្រាប់ខ្លះទៅកុំព្យាយាមបន្ថែមមេរៀនជាច្រើនទៀតចូលទៅក្នុងខួរក្បាលរបស់យើងក្នុងរយៈពេលខ្លីនេះព្រោះវាមិនជាបានផលណាស់ណាទេហើយអាចធ្វើឲ្យយើងមានសម្ពាធខាងផ្លូវអារម្មណ៍ផងដែរចំណុចទី1នៅពេលដែលអ្នកបានប្រធានវិញ្ញាសាអ្នកគួរអានលំហាត់ឬសំណួរមកចប់សិនហើយសួរខ្លួនឯងថាចំណុចណាដែលអ្នកអាចធ្វើបានហើយចំណុចណាដែលអ្នកយល់ថាពិបាក
ចូលធ្វើលំហាត់ឬសំណួរដែលអ្នកគិតថាងាយស្រួលជាមុនហើយទុកអ្វីដែលលំបាកធ្វើក្រោយដូច្នេះប្រសិនបើអ្នកធ្វើលំហាត់ឬសំណួរដែលពិបាកនោះមិនទាន់ឬធ្វើមិនចេញក៏អ្នកនៅតែទទួលបានបន្ទុកពីលំហាត់ឬសំណួរដែលអ្នកគិតថាស្រួលហើយធ្វើឲ្យមុនគេនោះដែរចំណុចទី2គឺការគ្រប់គ្រងពេលវេលាអ្នកប្រកាសជាមិនចង់ធ្វើលឿនតែកិច្ចការមិនល្អឬធ្វើអត់ចប់ក្នុងពេលកំណត់នោះទេដូច្នេះអ្នកត្រូវតែបែងចែកពេលវេលាឲ្យបានល្អសម្រាប់លំហាត់ឬសំណួរណាដែលអ្នកចេះច្បាស់អ្នកគួរធ្វើវាឲ្យលឿនតែប្រុងប្រយ័ត្នផងព្រោះលឿនពេកអាចខំហើយហេតុអ្វីបានជាខ្ញុំថាធ្វើអ្វីដែលស្រួលឲ្យលឿននោះគឺដោយសារតែអ្នកត្រូវការពេលវេលាច្រើនដើម្បីគិតទៅលើអ្វីដែលពិបាកកុំភ្លេចទុក5នាទីចុងក្រោយសម្រាប់ការផ្ទៀងផ្ទាត់ចម្លើយឡើងវិញផងហើយប្រសិនបើអ្នកធ្វើឲ្យមុនពេលកំណត់គួរផ្ទៀងផ្ទាត់ឡើងវិញម្ដងហើយម្ដងទៀតកុំធុញវាជៀសវាងការស្ដាយក្រោយចូលមកដល់ចំណុចទី3គឺនៅពេលចេញលេងបើអ្នកចង់ទៅបន្ទប់ទឹកគួររត់រះទៅហើយមកបន្ទប់ប្រឡងវិញឬនៅជិតបន្ទប់ប្រឡងកុំទៅណាឆ្ងាយជៀសវាងគេហៅចូលបន្ទប់ប្រឡងវិញហើយអ្នកមិនដឹងចំណុចទី4គឺពេលអ្នកប្រឡងចប់មុខវិជ្ជាមួយចូលតាំងស្មារតីផ្ដោតទៅលើមុខវិជ្ជាបន្ទាប់ទៀតទោះបីជាអ្នកគិតថាអ្នកធ្វើបានល្អក្តីឬមិនល្អក្តីចូលទុកវាដល់ឡែកសិនព្រោះវាបានកន្លងហួសទៅហើយមួយទៀតខ្ញុំគិតថាប្រសិនបើអាចអ្នកគួរជៀសវាងការពិភាក្សាចម្លើយនៅពេលចេញលេងជាមួយមិត្តភ័ក្តិរបស់អ្នកព្រោះវាអាចប៉ះពាល់ដល់អារម្មណ៍អ្នកឬមិត្តភ័ក្តិរបស់អ្នកនៅពេលដែលអ្នកមានចម្លើយខុសគ្នាអញ្ចឹងគួរចាំពេលប្រឡងចប់អស់ចាំពិគ្រោះចម្លើយគ្នាជាក្រោយបើអ្នកគិតថាចាំបាច់ឬរងចាំមើលអត្រាកំណែវិញល្អជាងចំពោះចំណុចចុងក្រោយខ្ញុំគ្រាន់តែចង់រំលឹកអ្នកទាំងអស់គ្នាថាត្រូវជឿជាក់លើខ្លួនឯងហើយកុំភ័យពេកព្រោះការភ័យនឹងអាចធ្វើឲ្យយើងភ្លេចភ្លាំងឬធ្វើមិនបានល្អហើយមិនបានជាផលអ្វីសម្រាប់ការដោះស្រាយលំហាត់និងការឆ្លើយសំណួរនោះទេមួយថ្ងៃឬ2ថ្ងៃមុនពេលប្រឡងបងប្អូនគួរតែរៀបចំប្រដាប់ប្រដារៀនឲ្យហើយទុកជាមុននេះរួមបញ្ចូលប៊ិចខៀវ2ដើមខ្មៅដៃ1ឬ2ដើមជ័រលុបនិងបន្ទាត់វែង1បងប្អូនគួរតែរក្សាទុកបានសម្គាល់ខ្លួននិងឯកសារចាំបាច់ផ្សេងទៀតដែលបញ្ជាក់ពីអត្តសញ្ញាណរបស់បងប្អូននៅជាប់នឹងកាបូបប៊ិចឲ្យហើយដើម្បីជៀសវាងកុំឲ្យភ្លេចយកវាទៅពីព្រោះថាទាំងអស់ហ្នឹងសុទ្ធតែជារបស់សំខាន់បើសិនជាអាចបងអូនគួរពាក់នាឡិកាធម្មតាមួយដើម្បីស្រួលតាមដានពេលវេលាប៉ុន្តែគួរជៀសវាងកុំប្រើ Smart Watch ព្រោះអនុរិយគាត់អាចនឹងសង្ស័យថាបងអូនលួចបើកចាក់ក្នុងពេលប្រឡងទោះបីជាបងអូនស្អាតស្អំក៏ដោយតាមបទពិសោធន៍របស់ខ្ញុំស្ករគ្រាប់អាចជួយដល់ការគិតរបស់យើងបានច្រើនមែនទែនដូច្នេះហើយបងប្អូនគួរតែដាក់ស្ករគ្រាប់ពី3គ្រាប់តាមខ្លួនស្ករគ្រាប់ហ្នឹងអាចជាស្ករគ្រាប់រសជាតិហឹរដូចជា Mentos ឬក៏ស្ករគ្រាប់រសជាតិផ្អែមក៏បានព្រោះថាស្ករគ្រាប់អាចជួយសម្រួលអារម្មណ៍របស់យើងកុំឲ្យភ័យនិងជួយឲ្យយើងស្រស់ស្រាយប្រសិនបើយើងមានអារម្មណ៍មិនល្អក្នុងពេលប្រឡងអូកុំភ្លេចយកទឹកម្ដងមកជាមួយផងតែយល់ល្អកុំញ៉ាំទឹកច្រើនពេកអីក្នុងពេលប្រឡងបងប្អូនអាចគ្រាន់តែក្រេបបន្តិចដើម្បីផ្សារបំពង់កព្រោះថាពេលវេលាមានកំណត់ខ្ញុំជឿថាបងប្អូនមិនចង់ចំណាយពេលកំពុងប្រឡងដើម្បីទៅបន្ទប់ទឹកទេរបស់ផ្សេងមួយចំនួនទៀតដែលបងប្អូនគួរតែដាក់តាមខ្លួនបើសិនជាមាននោះគឺថ្នាំអាចជាថ្នាំបំបត្តិការឈឺចាប់ថ្នាំឈឺក្បាលថ្នាំក្រពះឬថ្នាំរាគព្រមទាំងប្រេងកាឡានឬប្រេងខ្យល់ផងដែរក្នុងករណីដែលបងប្អូនមិនស្រួលខ្លួនក្នុងពេលប្រឡងប៉ុន្តែសូមចាំថាបើសិនជាដល់ដំណាក់កាលមួយដែលបងប្អូនមិនស្រួលខ្លួនខ្លាំងរហូតដល់មិនអាចទ្រាំទ្រទៀតបានបងប្អូនត្រូវប្រញាប់ផ្ដល់ដំណឹងទៅអនុរិយជាបន្ទាន់ដើម្បីឲ្យអនុរិយគាត់ផ្ដល់ដំណឹងបន្តទៅគ្រូពេទ្យប្រចាំការនៅតាមមណ្ឌលជាចុងក្រោយនេះ The TSLC សង្ឃឹមថាបងប្អូននឹងទទួលបានជោគជ័យគ្រប់មុខវិជ្ជាវាជាដំណាក់កាលសំខាន់មួយនៃជីវិតរបស់បងប្អូនហេតុនេះហើយបងប្អូនត្រូវព្យាយាមឲ្យអស់ពីសមត្ថភាពនិងរក្សាសុខភាពឲ្យបានល្អមុនពេលប្រឡងដោយពាក្យចាស់លោកពោលថាព្យាយាមគង់បានសម្រេចដូច្នេះបងជឿជាក់ថាឲ្យតែបងប្អូនយកអ្វីដែលពួកយើងបានចែករំលែកពីខាងដើមមកអនុវត្តបងប្អូននឹងទទួលបានលទ្ធផលគួរជាទីគាប់ចិត្តជាមិនខានជូនពរសំណាងល្អទាំងអស់គ្នាណា